សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំចង់ណែនាំអ្នកនរគ្នាឲ្យស្គាល់ពីផលិតផលមួយចំនួនសម្រាប់កុមារសម្រាប់ទារកដែលមានទាំងនេះស្រាប់នេះគឺឈូយូមីលដែលយើងគឺជាសារធាតុទឹកដោះដំបូងរបស់ម្ដាយមានថាបើយើងមានកូនទារកដែលទៅបង្កើតហើយម្ដាយអត់សូវសម្បូរទឹកដោះអញ្ចឹងគឺយើងមានផលិតផលសម្រាប់ជំនួយគឺឲ្យក្មេងហ្នឹងលាយជាមួយម្សៅទឹកដោះគោយើងទិញមកហ្នឹងយើងអាចលាយជាមួយវាដើម្បីឲ្យទារកញ៉ាំព្រោះផលិតផលនេះគឺមានសារធាតុទឹកដោះដំបូងរបស់ម្ដាយយើងមើលនេះគឺមួយថ្ងៃយើងញ៉ាំ2ទៅ4ដងហើយមួយដងយើងញ៉ាំមួយកញ្ចប់អ្នកនរគ្នាយើងមើលអស់គ្នានៅក្នុងនេះគឺមានលក្ខណៈជាកញ្ចប់យ៉ាងដូចនេះឯងលក្ខណៈជាកញ្ចប់អញ្ចឹងមួយថ្ងៃយើងញ៉ាំពី2ទៅ4កញ្ចប់យើងឲ្យទារកញ៉ាំពី2ទៅ4កញ្ចប់ហើយយើងអាចលាយជាមួយម្សៅទឹកដោះគោឬយ៉ាងម៉េចនិយាយរួមគឺធ្វើយ៉ាងម៉េចឲ្យចូលក្នុងខ្លួនទារកលាយជាមួយទឹកក៏បានអីក៏បានវាជាផលិតផលដែលខ្ញុំបានទិញសម្រាប់កូនរបស់ខ្ញុំយើងមើលគឺពីមានអាយុចាប់ពីកើតរហូតដល់អាយុ12ខែលេខ1ចាប់ពីកើតរហូតដល់អាយុ12ខែអញ្ចឹងមិនចាំបាច់ថាសម្បូរទឹកដោះឬមិនសម្បូរទឹកដោះទេជួនកាលវាអាចខ្វះសារធាតុអញ្ចឹងយើងអាចប្រើផលិតផលនេះជំនួសហើយទី2គឺឈូយូមីលដដែលតែមានលេខរបស់វាមានលេខ1ហើយនិងលេខ2ចំពោះលេខ1ដូចមិញចាប់ពីកើតរហូតដល់អាយុ12ខែហើយចំពោះលេខ2វិញគឺចាប់ពីអាយុ12ខែរហូតដល់9ឆ្នាំមានថាយើងអាចឲ្យក្មេងញ៉ាំរហូតដល់អាយុ9ឆ្នាំគឺមានលក្ខណៈកញ្ចប់ដូចគ្នាតែពណ៌ខុសគ្នាលេខ1គឺមានពណ៌ខៀវលេខ2គឺមានពណ៌បៃតងហើយផលិតផលនេះគឺមានរយៈពេលយូរណាស់គឺរហូតដល់ឆ្នាំ2017ខែ2ថ្ងៃទី22ហើយមួយទៀតហ្នឹងគឺជាធម្មតាក្មេងដែលបើដោះឬក៏បើម្សៅទឹកដោះគោហ្នឹងគឺខ្វះជាតិដែកជាទូទៅអញ្ចឹងយើងអាចទិញផលិតផលនេះដើម្បីបង្គ្រប់ជាតិដែកក្មេងឲ្យបានយើងមើល FE គឺជាតិដែកគឺជាតិដែកនេះគឺញ៉ាំពីអាយុចាប់ពី6ខែដល់36ខែមានតែជាពី6ខែដល់អាយុ3ឆ្នាំអញ្ចឹងចំពោះកាលបច្ឆេទរបស់វាគឺដល់រហូតដល់ឆ្នាំក្រោយខែ5ឆ្នាំ2016ខែ5ថ្ងៃទី29គឺមានលក្ខណៈកញ្ចប់ដែរជាតិដែកហើយមួយថ្ងៃគឺយើងញ៉ាំ1ទៅ2ដងគឺ1ទៅ2កញ្ចប់ដល់លាយជាមួយម្សៅទឹកដោះគោដែរ